សូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបាទយើងត្រឡប់មកវិញទៅលើការជួបគ្នាសម្រាប់មាតិកាឬ chapter ទី4នៃ Marketing 5.0 យើងនិយាយពីការបែងចែកទីផ្សារពិភពលោក Digital បាទតើយើងអាចនឹងកាត់បន្ថយវិសមភាពសង្គមដែលបណ្ដាលមកពីបច្ចេកវិទ្យាដោយរបៀបណានៅពេលដែល AI ជំនួសយើងកាន់តែច្រើនឡើងជារៀងរាល់ថ្ងៃបាទនេះគឺជាសំណួរមួយដែលយើងទៅសួរបច្ចេកវិទ្យាត្រូវបានបង្កើតឡើងសម្រាប់អ្នកមានហើយនឹងរក្សាទៅលើអ្នកក្រហេតុអីបានយើងនិយាយបែបនេះវាមានន័យថាបច្ចេកវិទ្យាដែលកាន់តែទំនើបលទ្ធភាពនៃការប្រើប្រាស់សម្រាប់អ្នកក្រគឺរឿងពិបាកអញ្ចឹងមានគេមានលទ្ធភាពគេនឹងយករបស់ដែលទំនើបតាក់ទងនឹងប្រភេទ AI ផ្សេងគឺយកប្រើប្រាស់ដូចជាគ្រឿងប្រើប្រាស់ផ្សេងគឺសម្រាប់ពួកគេប៉ុន្តែសម្រាប់យើងដែលមានលទ្ធភាពយើងពិបាកនឹងប្រើប្រាស់អត់តពួកគេណានេះគឺជាបច្ចេកវិទ្យាដែលវាបានបែងចែករវាងអ្នកដែលមានហើយនិងអ្នកក្រនៅក្នុងនេះគឺមនុស្សជាច្រើនបានចាប់ផ្ដើមមានការព្រួយបារម្ភថាយើងនឹងនៅមានការងារពិតប្រាកដដែរឬទេដែលត្រូវធ្វើឬក៏អត់ដែរទេហើយសប្តាហ៍នេះអ្វីៗត្រូវបានជំនួសដោយ AI ឬក៏ប្រើប្រាស់ប្រព័ន្ធមនុស្សយន្តដើម្បីជំនួសកម្លាំងពលកម្មប្រពៃណីឬក៏ជួលមនុស្សផងដែរបាទនៅក្នុងគុណសម្បត្តិនៃជីវិតនៅក្នុងយុគសម័យបច្ចេកវិទ្យា AI នេះវាមានជាច្រើនដែលយើងត្រូវតែសិក្សាពីវាទីមួយយើង AI វាកំពុងតែជាប្រើប្រាស់បច្ចេកវិទ្យា Digital បង្កើតចំណូលលើចំណេញហើយព័ត៌មានថ្មីៗសម្រាប់ការអភិវឌ្ឍខ្លួនអាជីវកម្មក៏កាន់តែទំនើបហើយធម្មជាតិនិងសង្គមក៏កាន់តែប្រសើរឡើងជាងមុនបាទនៅពេល AI បានចូលមកក្នុងសង្គមរបស់មនុស្សដែលរស់នៅទូទាំងពិភពលោកការព្រួយបារម្ភអំពីបច្ចេកវិទ្យា AI វិញតើយើងមានការព្រួយបារម្ភដូចម្តេចនៅក្នុងនេះយើងអាចបាត់បង់ការងារពី AI ហើយការមិនទុកចិត្តទៅលើបច្ចេកវិទ្យាដែលយើងព្រួយបារម្ភហើយការព្រួយបារម្ភអំពីឯកជនភាពហើយនិងសមត្ថភាពនៃព័ត៌មានផ្ទាល់ខ្លួនក៏យើងមានការព្រួយបារម្ភដែរយើងខ្លាចថាយើងនឹងធ្លាក់ចូលនៅក្នុងព័ត៌មានខ្លះៗជាច្រើនដែល AI វាបានធ្វើហើយខ្ជិះខ្ជាយពីវេលាច្រើនពេកទៅលើអ៊ីនធឺណិតហើយគ្មានពេលវេលាធ្វើអ្វីផ្សេងទៀតដែលគួរធ្វើដើម្បីធ្វើឲ្យជីវិតរបស់យើងនឹងគឺកាន់តែប្រសើរឡើងទៀតនឹងគឺជាការព្រួយបារម្ភរបស់យើងនៅពេល AI វាបានចូលមកក្នុងចំនួនទីផ្សារ 5.0 មេតិកាទី5 chapter ទី5 The Next Tech for Human with Technology យើងនិយាយពីបច្ចេកវិទ្យាបន្ទាប់សម្រាប់មនុស្សជាមួយនឹងផ្នែកបច្ចេកវិទ្យានៅក្នុងនេះពាក្យថា AI Machine Learning Deep Learning NLP Natural Language Processing ឬក៏ Computer Vision ស្ដាប់ទៅវាថ្មីបាទការកើនឡើងពីទសវត្សរ៍ឆ្នាំ1950ដល់ឆ្នាំ1960ប៉ុន្តែដោយសារតែបច្ចេកវិទ្យាទាំងអស់មិនទាន់រួចរាល់នោះទេអញ្ចឹងតាំងពីមុនមកវាកើតហើយបន្តណានៅពេលបច្ចុប្បន្ននេះវាត្រឹមតែរួចរាល់ហើយពីមុនមកក៏មិនទាន់ទេចាប់ពី50ដល់1960នោះបច្ចេកវិទ្យាជាមូលដ្ឋានទាំង6នៃយុគសម័យទិន្នន័យ AI ទីផ្សារ 0 យើងអាចនិយាយបានថាវាជាប្រភេទដែលគេហៅថា Open Software the Internet Cloud Computing Mobile Device Big Data ហើយនិង Computer Power ទាំងអស់នេះគឺជាចំណុចមួយដែល AI កំពុងតែសិក្សានៅពេលខុសគ្នារវាងមនុស្ស human ហើយនិង AI marketing វាយើងអាចនិយាយបានថាមនុស្សគឺការគិតចំណែក AI វាកំពុងតែប្រើទៅលើ artificial intelligence ដែលយើងអាចនិយាយបានថាជាបញ្ញាសិប្បនិម្មិតដែលវា copy ពីមនុស្ស communicating ការទំនាក់វាកំពុងតែប្រើ AI វាប្រើទៅលើផ្នែក natural language processing បាទចំណែកប្រភេទមនុស្សទៅលើ sensing បាទប៉ុន្តែសម្រាប់ AI វាប្រើទៅលើ sensory បាទអានេះគេអារម្មណ៍វិញ្ញាណអានេះវាប្រើទៅលើវិទ្យា sensor វិញ moving ប៉ុន្តែវាប្រើ robot យើងប្រើចលនាដើរធម្មតាប៉ុន្តែ robot គេប្រើ robot machine គឺបានប្រើ robot ហើយ imagining imaginability ពីនេះគឺជាការគិតសម័យតែវានេះគឺពិភពមួយដែលពិត connecting ការទំនាក់ទំនងរវាងមនុស្សតែនេះគឺយើងប្រើទៅលើប្រភេទ machine ដែលប្រើ internet of things ហើយនិង blockchain បាទនេះគឺជាភាពខុសគ្នារវាងhuman ហើយនិង AI marketing បាទបន្តមកទៀតយើងមកនិយាយអំពីមេតិកាទី6យើងនិយាយពី new CX បាទគេហៅថា customer experience ហើយជាមួយនឹង Matic CX customer experience គេអក្សរកាត់របស់វាគឺ CX បទពិសោធន៍លើការប្រើប្រាស់របស់អតិថិជនហើយទីផ្សារទិន្នន័យដែលគេហៅថាជា Matic 5.0 ដែលពុះពេញទៅដោយបច្ចេកវិទ្យាហើយនឹងការងារនៅក្នុងយុគសម័យថ្មីគឺជាការសហការគ្នារវាងមនុស្សហើយនិង machine ឬក៏អាចហៅថាជា human and plus machine ហើយឬក៏ជា AI ដែលយើងអាចបង្កើតបទពិសោធន៍នៃការបញ្ជាក់
របស់ទីជនឲ្យកាន់តែប្រសើរឡើងជាងមុនហើយលើសពីការប្រកួតប្រជែងបាទអញ្ចឹងអានេះមានថាមនុស្សគឺបូកជាមួយនឹងម៉ាស៊ីនបាទមនុស្សហើយចាប់ផ្ដើមបង្កើតនៅបទពិសោធន៍ថ្មីនៃការបំពេញចិត្តរបស់ទីជនដែនបញ្ញាមនុស្សហើយនឹងម៉ាស៊ីនទី1យើងអាចនិយាយបានថាជាផ្នែក wisdom បញ្ញាការយល់ដឹង insight ចំណេះដឹង knowledge ព័ត៌មាន information ហើយទិន្នន័យគឺ data ចុងក្រោយវាអាចជាការសម្លេងរំខានណយនេះជាផ្នែកមនុស្សបាទផ្នែកមនុស្សគឺបញ្ញាបូកជាមួយការយល់ដឹងនេះជាផ្នែក human domain គឺការរំខាននៃចំណុច3នេះតើតងចំណេះដឹងតើតងព័ត៌មាន data គឺ machine គឺវាចាប់បានខ្លាំងបាទអញ្ចឹងគឺជាប្រភេទដែនបញ្ញាមនុស្សដែលវាសំខាន់ដែលវាបានចែកនេះចាប់ទាំងអស់ហ្នឹងប្រភេទនេះគឺអាចនិយាយបានថាជាប្រភេទ machine ហើយនិងមនុស្ស machine មានថាមានប្រសិទ្ធភាពក្នុងការដំណើរការទិន្នន័យការទាញយកព័ត៌មាននិងការគ្រប់គ្រងចំណេះដឹងចំណែកមនុស្សមានសមត្ថភាពពិនិត្យសម្លេងទាញយកការយល់ដឹងហើយនិងការបញ្ញាម៉ាស៊ីនវាស្ទាត់ជំនាញក្នុងការបញ្ចូលគ្នាការគិតដែលមានរចនាសម្ព័ន្ធនិងការស្វែងរកគំរូប៉ុន្តែមនុស្សវិញមានជំនាញក្នុងការគិតខុសគ្នាហើយស្វែងរកដំណោះស្រាយក្រៅប្រអប់ទៅវិញម៉ាស៊ីនវាបាននិយាយពីពូកែក្នុងការប្រើប្រាស់ការគិត logical ដែលធ្វើតាមក្បួនដោះស្រាយជាក់លាក់ប៉ុន្តែមនុស្សពូកែក្នុងការប្រើការយកចិត្តដើម្បីបង្កើតទំនងដោយដាក់ជាប់បាទចុងក្រោយគឺអាចទុកចិត្តម៉ាស៊ីនអាចទុកចិត្តបានសម្រាប់ការងារដែលហើយអាចធ្វើកម្មវិធីបានក្នុងល្បឿននិងខ្នាតចំណែកមនុស្សមានភាពបត់បែនសម្រាប់កិច្ចការដែលទាមទារដល់ការយល់ដឹងនិងតាមបប្រតិបត្តិនិងហេតុផលទៅលើសមហេតុសមផលបាទនេះពីគ្នារបស់ម៉ាស៊ីននិងមនុស្សនៅក្នុងផ្លូវទាំង5របស់អតិថិជននេះដូចខ្ញុំបាននិយាយពីមុននឹងហើយមានន័យថាតើតើនឹង aware បាទមានថា customer are exposed to brand from experience ads and recommendation បាទនេះចង់និយាយថាវាការដឹងអំពី brand របស់យើងហើយ appeal នេះ customer process brand mistake and become attract to the select brand នៅពេលដែលគាត់ដឹងស្គាល់ពី brand ហើយគាត់ចាប់ផ្ដើមគេហៅថាដំណើរការទៅលើ mistake លើ brand យើងហើយចាប់ផ្ដើមតាក់ទាញទៅលើ select ទៅលើ brand មួយណា us the brought by the curiosity customers research for more information គាត់ចាប់ផ្ដើមស៊ើបពីព័ត៌មានហើយបានចុងក្រោយគឺ act reinforced by more information customer desire គាត់ចាប់ផ្ដើមសម្រេចចិត្ត brand only buy ឬក៏ជួយទិញចុងក្រោយគឺ advocate over time customer develop a sense of loyalty and demonstrate a shrewd advocate អញ្ចឹងគាត់ចាប់ផ្ដើមនិយាយពីមាត់មួយទៅមាត់មួយសម្រាប់មិត្តភក្តិគាត់បាទនេះជាផ្លូវទាំង5 Technology for the new age អានេះវាជាវាស្មុគស្មាញបន្តិចដែលយើងអាចនិយាយបានថាប្រភេទជំនេះជា AI power ហើយ AI enhance និង programmatic buying ហើយនិង contextual AI បាទមកដល់ទៅនេះគឺវានិយាយពីទាំងអស់នេះដែលយើងនិយាយពីទាំងអស់ទៅលើ aware appeal ហើយនិង us ដល់មកដល់ចំណុច act យើងមាន direct marketing ដែលយើងចូលហើយយើងចាប់ផ្ដើមពី appeal មកនេះរហូតដល់ act នេះគឺនិយាយពីចំណុចទាំងអស់ហ្នឹងដែលមាន product ទៅលើ recommend យើងនិយាយពី marketing copy personalization direct marketing automation ឬក៏ forecasting notification ក៏ហើយក៏មាននៅក្នុងហ្នឹងក៏មាន sell ទៅលើការគ្រប់គ្រងអតិថិជនហើយយើងក៏មានការជា channel របស់នេះ channel ដែលយើងទៅនិយាយពីដើមមកនិយាយហើយ product service ក៏យើងនិយាយពីទាំងអស់ហ្នឹងដែរអញ្ចឹងនៅក្នុងចំណងទាំងអស់ហ្នឹងគឺវាតាក់ទងទៅនឹង5ផ្លូវទាំងអស់ហ្នឹងដែលវានិយាយហើយបើឲ្យខ្ញុំបត់ទាំងអស់ហ្នឹងក៏វាពិបាកក្នុងការបញ្យល់ណែនាំដែរដោយសារទី1តាក់ទងនឹងការភាសាអង់គ្លេសដែលយើងពិបាកក្នុងការបកជាមួយចំនួនអញ្ចឹងខ្ញុំគិតថាសរុបមកTechnology for the new CX នេះគឺសំដៅទៅលើចំនួនទាំង5នេះដែលយើងទៅនិយាយហើយវាអត់ផុតពីផ្លូវទាំង5ទេទីផ្សារដែលជំរុញដល់ផលិតផលអាហ្នឹងដូចនិយាយហើយនេះបាទខ្ញុំនិយាយពីលើមកហើយតាក់ទងហ្នឹងប៉ុន្តែវាជំរុញឲ្យខ្លះនៅក្នុងនេះអញ្ចឹងបុគ្គលិកលក្ខណៈរបស់អតិថិជនដែលយើងនិយាយពីទី1យើងនិយាយភូមិសាស្ត្រ where do they live ពួកគេរស់នៅណា what are they place or the thing ព្រោះកន្លែងណាដែលពួកគេចាប់អារម្មណ៍ where are they currently located ទីតាំងរបស់គេបច្ចុប្បន្ននៅណាទី2យើងនិយាយពីភូមិសាស្ត្រវិទ្យាសាស្ត្រ demography what are the age និយាយពីអាយុនិយាយពីភេទហើយនិយាយពីការងារចំណូលហើយនិយាយពីសម្ភារៈរបស់គេហើយនិយាយពីភាពនៅលីវឬក៏ទំហំឧស្សាហរបស់គេអាហ្នឹងគឺតកតងទៅនឹងប្រភេទគេហៅថាជាបុគ្គលិកលក្ខណៈរបស់អតិថិជនទី3កប្បកិរិយា what the buying journey ពួកគេជួយចិត្តធ្វើដំណើរការទិញគេហើយ media ពួកគេជួយចិត្តប្រើអីហើយ they use the product to be ហើយពួកគេនឹងប្រើលទ្ធផលសេវាកម្មអីទី4គឺចិត្តសាស្ត្រមានថាកន្លែងណាដែលពួកគេចាប់អារម្មណ៍ហើយគាត់ជួយចិត្តគេ passion ហើយដែលពួកគេជួយចិត្ត motivation អីគេហើយ like group របស់គាត់គឺទៅណាធ្វើអីគេ what are their value attitude that behavior អញ្ចឹងគឺជាគុណតម្លៃនិងគុណតម្លៃដែលពួកគេកំពុងតែមាននេះគឺជាប្រភេទបុគ្គលិកលក្ខណៈរបស់អតិថិជន
បាទអញ្ចឹងដូចជាចប់ហើយតកតងទៅនឹងសភៅនេះនៅមានសភៅក្រណពណ៌យើងបានសង្ខេបបាទខ្ញុំបានសង្ខេបតែប៉ុណ្្នឹងទេហើយសង្ឃឹមថាវាជាប្រភេទនៃមេរៀនដែលជាកណ្ដឹងខ្លះដើម្បីស្វែងយល់អំពីទីផ្សារ 5.0 ទេបើតាមពិតទៅនៅក្នុងសភៅនេះនៅពេលដែលខ្ញុំអានចប់អ្វីដែលខ្ញុំយល់ដឹងមានចំណុច2ចំណុចទី1យើងនិយាយអំពីចំនួនទាំង5របស់ទីជនចំណុចទី2យើងនិយាយពីផ្លូវទាំង5របស់ទីជនហើយយើងចាប់ផ្ដើមធ្វើទីផ្សារ digital តាមបច្ចេកវិទ្យាប្រភេទ AI ហើយនៅផ្សេងៗទីតាមប្រភេទ AI ដែលវាជារឿងខ្លាំងអញ្ចឹងនៅមេរៀនសម្រាប់សភៅទីផ្សារ 6.0 ខ្ញុំនឹងសង្ខេបគេចប់ហើយយើងនឹងជួបគ្នាថានៅក្នុងសភៅទីផ្សារ 6.0 វាជាពីខ្លះអញ្ចឹងគឺជាចំណុចមួយដែលវាសង្ឃឹមថានេះគឺជាចំណេះដឹងរបស់ខ្ញុំសម្រាប់ខ្ញុំដែលមិនមានពេលក្នុងការអានសភៅក្រោយមើលហើយខ្ញុំក៏ចេញវីដេអូមួយ slide ដែលចុងក្រោយនេះសង្ឃឹមថាអាចមានប្រយោជន៍បាទអរគុណយើងជួបគ្នាសម្រាប់មេរៀនផ្សេងៗទៀត